កត់ត្រាមောင်8ព្រឹកថ្ងៃពុធទី27ខែមករាឆ្នាំ2021ចំនួនអ្នកឆ្លងជំងឺ Covid-19 នៅទូទាំងពិភពលោកបានកើនឡើងដល់182,2396អ្នកក្នុងនោះអ្នកស្លាប់មានចំនួន216,6950អ្នកនិងជាសះស្បើយឡើងវិញចំនួន72,837,495អ្នកយោងតាមតំណែងពិកេហាតំពកអន្តរជាតិវ៉ូអូមេធើបានបង្ហាញថាការរីករាលដាលនៃជំងឺ Covid-19 នៅតែមានសភាពស្រួចស្រាវចំនួនអ្នកឆ្លង ស្លាប់ថ្មីនៅតែមានចំនួនច្រើនសហរដ្ឋអាមេរិកនៅតែជាប្រទេសមានចំនួនអ្នកឆ្លងនឹងស្លាប់ដោយសារជំងឺកូវីដ19ច្រើនជាងគេសហរដ្ឋអាមេរិកមានអ្នកឆ្លងជំងឺកូវីដ19ចំនួន26លាន11222អ្នកស្លាប់ចំនួន43,5452អ្នកនិងជាសិស្សបីចំនួន15,767,413អ្នកដល់ប្រទេសដែលឈរនៅចំណាត់ថ្នាក់ទី2នៃតារាងស្ថិតិនៃអ្នកឆ្លងជំងឺកូវីដ19គឺប្រទេសឥណ្ឌាឥណ្ឌាមានអ្នកឆ្លងកូវីដ19ចំនួន10លាន 69279នាក់ស្លាប់ចំនួន153751នាក់និងជាសះស្បើយលង្វែងចំនួន10358328នាក់ប្រទេសឆុនក្នុងចំណាត់ថ្នាក់ទី3គឺប្រទេសប្រេស៊ីលប្រេស៊ីលមានអ្នកឆ្លង Covid 19ចំនួន8លាន936590នាក់ស្លាប់ចំនួន218918នាក់និងជាសះស្បើយលង្វែងចំនួន7លាន795655នាក់